សូមអញ្ជើញលោកអ្នកនាងចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាសង្គមស៊ីវិលថាអាញាធរមិនអាចយកគំរូតាមយុវជនថៃរឿងតវ៉ាប្រឆាំងជនផ្ដាច់ការនៅកម្ពុជា សង្គមស៊ីវិលថាអាញាធរមិនអាចយកច្បាប់ជាលេសដើម្បីចាប់ពលរដ្ឋតាមអំពើចិត្តបានឡើយសហព័ន្ធស្រីអង្គការកម្ពុជាព្យាករថាបញ្ហាទឹកជំនន់ឆ្នាំនេះនឹងមិនប៉ះពាល់ដល់គម្រោងនាំចេញអង្គរឲ្យបានមួយលានតោននៅឆ្នាំ2021ខាងមុខនោះទេរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀត ជាបន្តទៅនេះនាងខ្ញុំខែសុនងសូមជូនព័ត៌មានទាំងនេះពុស្ដាចលនានាងជាទីមេត្រីសកម្មជនគណៈបកសង្គ្រោះជាតិឲ្យដឹងថាពួកគេបានរៀនសូត្រនិងយល់ដឹងច្រើនអំពីបាតកម្មនៅប្រទេសថៃពួកគេបដិញ្ញាយកគំរូតាមយុវជនថៃដែលក្លាហានមោះមុតក្នុងការតវ៉ាទាមទារប្រឆាំងនឹងរដ្ឋាភិបាលដើម្បីសិទ្ធិសេរីភាពមន្ត្រីគណៈបកប្រជាជនកម្ពុជាលើកឡើងថា ពួកគេមានសិទ្ធិចូលរួមជាមួយក្រុមបាតកោថៃប៉ុន្តែមិនអាចធ្វើបែបនេះនៅប្រទេសកម្ពុជាបានឡើយចាតតាក់ទងទៅនឹងរឿងនេះយើងនឹងមានសម្ភាសន៍ផ្ទាល់មួយជាមួយសកម្មជនគណៈបកសង្គ្រោះជាតិប្រចាំនៅប្រទេសថៃថាតើពួកគេនឹងដើរតាមគំរូឬក៏ការតវ៉ារបស់យុវជនថៃបែបណាខ្លះដើម្បីឲ្យមានការផ្លាស់ប្ដូរនៅក្នុងសង្គមនោះចាសសូមលោកនាងរងចាំស្ដាប់នៅពេលបន្តិចទៀតនេះ ចូលរនាងកញ្ញាប្រិមមនស្ដាប់ជាទីមេត្រីមន្ត្រីអង្គការផ្នែកសិទ្ធិមនុស្សរិះគន់អាញាធរបបក្រុងភ្នំពេញដែលចាប់សកម្មជនដីធ្លីនិងជាអ្នកគ្រប់គ្រងគណៈបកប្រឆាំងគឺលោកស្រីសាទផាចេញពីមន្ទីរពេទ្យទាំងកំពង់ព្យាបាលជំងឺខណៈអាញាធរផ្ដល់សិទ្ធិពិសេសឲ្យអ្នកទោសមានលុយមានអំណាចដូចជាអង្គការគិតមែងម្ចាស់ក្លឹបកំសាន្តរកជាដើមអាចរស់នៅក្រៅពន្ធនាគារយ៉ាងរំភើយដោយគ្មានការកំណត់ពេលវេលាក្រោមហេតុផលព្យាបា
នុវត្តច្បាប់មានស្តង់ដារ2ចាប់ពីរដ្ឋធានី Washington លោកហេងរស្មីរាយការណ៍ពីស្ដារព័ត៌មាននេះអង្គការសង្គមស៊ីវិលមើលឃើញថាការអនុវត្តច្បាប់របស់អាជ្ញាធរកាន់តែលែងគោរពគោលការណ៍សិទ្ធិមនុស្សនិងកាន់តែឆ្លុះបញ្ចាំងឲ្យឃើញពីភាពញែកដាច់ពីគ្នារវាងអ្នកក្រនិងអ្នកមានលុយមានអំណាចពលគឺសេវាសង្គមនានាមានទាំងផ្លូវច្បាប់និងសុខភាពគឺជួយសម្រួលដល់ក្រុមអ្នកមានលុយមានអំណាចនាយករងទទួលបន្ទុកផ្នែកខ្លំមើលសិទ្ធិមនុស្សនៃអង្គការ Liga do លោកអមសម្បត្តិមានប្រសាសន៍ថាការចាប់ពង្រត់សកម្មជនដីធ្លីក្រីក្រនិងជាអ្នកគាំទ្រគណៈបពប្រឆាំងគឺលោកស្រីសាទផាដែលមានការអះអាងថាលោកស្រីកំពុងសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យលោកសង់នោះគឺជាការរំលោភសិទ្ធិមនុស្សនិងអនុវត្តច្បាប់ស្តង់ដារ2លោកពិនិត្យឃើញថាកន្លងមកអុកញ៉ានិងអ្នកមានលុយមួយចំនួនដែលត្រូវបានចាប់ឃុំនៅក្នុងពន្ធនាគារនោះតែងតែបញ្ជូនចេញមកព្យាបាលជំងឺនៅតាមមន្ទីរពេទ្យធំធំរបស់រដ្ឋរហូតដល់រាប់សិបឆ្នាំដោយសម្អាងថាមានជំងឺលោកស្នើសុំឲ្យអាជ្ញាធរអនុវត្តច្បាប់ឲ្យស្មើភាពគ្នាដើម្បីជៀសវាងការរិះគន់ពីសាធារណជនគេមើលឃើញថាវាជាការលោតលើសិទ្ធិទទួលបានសេវាសុខភាពបរិវត្តអាចអាយគេថាជាការអនុវត្តដែលមានស្តង់ដារពីររវាងអ្នកដែលមិនមានលុយហើយអង្គការនិងអ្នកមានលុយពីព្រោះអ្នកមានលុយអ្នកមានអីគេអាចនៅបន្ទាយពេទ្យបានប៉ុន្តែដល់ពេលអ្នកដែលក្រីក្រមិនអាចអនុញ្ញាតឲ្យនៅជាបាលសាស្ត្រីអះអាងថាអាជ្ញាធររបបក្រុងភ្នំពេញបានចូលទៅចាប់ខ្លួនអ្នកស្រីសាទផាដល់ក្នុងមន្ទីរពេទ្យលោកសង់កាលពីល្ងាចថ្ងៃទី27តុលាក្នុងពេលដែលលោកស្រីកំពុងសម្រាកព្យាបាលរបួសជើងធ្ងន់ធ្ងរដែលកើតឡើងដោយសារតែអាជ្ញាធរបង្ក្រាបដោយហិង្សាទៅលើលោកស្រីជាបន្តបន្ទាប់ក្នុងការតវ៉ាទាមទាររកយុត្តិធម៌សង្គមក្រុមគ្រូពេទ្យពិនិត្យឃើញថាលោកស្រីមានជំងឺប្រេះឆ្អឹងក្បាលជង្គង់ការចាប់ខ្លួននេះគឺ5ថ្ងៃក្រោយពីលោកស្រីបានចូលរួមតវ៉ាសម្ដែងមតិដោយអហិង្សាជាមួយនឹងប្រជាពលរដ្ឋនិងសកម្មជនគណបកប្រឆាំងប្រមាណ20នាក់នៅពីមុខស្ថានទូតចិនដើម្បីទាមទារឲ្យមានការគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅថ្ងៃទី23តុលាតុលាការបានចាត់ប្រកាន់លោកស្រីពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងបញ្ជូនទៅឃុំខ្លួននៅក្នុងពន្ធនាគារព្រៃសរម2កាលពីថ្ងៃទី28តុលាអ្នកនាំពាក្យស្នងការនគរបាលរាជធានីភ្នំពេញលោកសានសុកសីហាប្រាប់អាស៊ីសេរីយ៉ាងខ្លីថាសមត្ថកិច្ចមិនបានចាប់ខ្លួនលោកស្រីសាទផានៅក្នុងអំឡុងពេលដេកព្យាបាលនៅលើគ្រែពេទ្យនៅក្នុងមន្ទីរពេទ្យនោះទេលោកអះអាងថាសមត្ថកិច្ចបានចាប់ខ្លួនលោកស្រីសាទផានៅក្រៅមន្ទីរពេទ្យនឹងធ្វើឡើងតាមដីការរបស់តុលាការហើយលោកសុំស្នើមិនបកស្រាយអ្វីទៀតនោះទេអ
អានឹងអានឹងវាជារឿងតខបុគ្គលនៅពេលដែលបំភ្លឺជាមួយនឹងខាងតុលាការទេធម្មតាសមត្ថកិច្ចភារកិច្ចផងសមត្ថកិច្ចគឺយើងអនុវត្តតាមនីតិវិធីឲ្យតែមានទីការផងតុលាការគឺយើងត្រូវតែអនុវត្តអញ្ចឹងបើសិនជាបងចង់សួរថាករណីនឹងគាត់មិនយល់មិនបងអាចសួរបន្តទៅខាងតុលាការព្រោះយើងបានទៅតែតុលាការយូរហើយបងសុំសួរបន្តទៅខាងតុលាការហ្នឹងតែទន្ទឹមនឹងករណីនេះអាស៊ីសេរីមិនអាចសុំការឆ្លើយតបពីអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញលោកគុជកំឡុងនិងប្រធានមន្ទីរពេទ្យព្រះកូសុមៈឬហៅថាមន្ទីរពេទ្យលោកសង្ឃលោកតាន់សុគន្ធបានទេដោយទូរស័ព្ទពុំមានអ្នកទទួលមន្ត្រីសង្គមស៊ីវិលយល់ថាអញ្ញាធរគួរតែអនុញ្ញាតឲ្យលោកស្រីសាត់ផាដែលកំពុងមានរបួសធ្ងន់ធ្ងរនោះបានសម្រាប់ព្យាបាលនៅមន្ទីរពេទ្យធំធំរបស់រដ្ឋឲ្យបានដិតដល់ដូចជាករណីអុកញ៉ាកិតធៀងដែលពាក់ព័ន្ធនឹងការជួញដូរថ្នាំញៀនជិត50គីឡូក្រាមនៅក្លឹបកំសាន្តរ៉ុកដែលកំពុងដេកសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យរុស្ស៊ីជាង1ឆ្នាំមកហើយអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារលោកនុតសាវណ្ណាប្រាប់អាស៊ីសេរីថាមកដល់ពេលនេះលោកអុកញ៉ាកិតធៀងម្ចាស់កំសាន្តរ៉ុកនៅតែបន្តសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យរុស្ស៊ីហើយមិនទាន់បានដឹងថានឹងនាំខ្លួនលោកអុកញ៉ារូបនេះទៅឃុំនៅក្នុងពន្ធនាគារពេលណានោះទេព្រោះមិនទាន់មានបញ្ជាពីតុលាការនិងលិខិតបញ្ជាក់សុខភាពពីមន្ទីរពេទ្យជុំវិញករណីសមត្ថកិច្ចចាប់ខ្លួនលោកស្រីសាទផាក្នុងពន្ធនាគារនោះលោកនុតសាវណ្ណាក៏មិនមានយោបល់អ្វីឡើយព្រោះជាទូនីតិរបស់សមត្ថកិច្ចផ្សេងៗទៀតខ្ញុំយល់មិនអានឹងខ្ញុំមន្ត្រីបច្ចេកទេសខ្ញុំអត់មានយោបល់អីពាក់ព័ន្ធទៅនឹងយោបាយឬក៏រឿងការងារសង្គមទេប៉ុន្តែខ្ញុំយល់ថាអ្វីវាមានដែននៅក្នុងបទបញ្ញត្តិមាននៅក្នុងច្បាប់មាននៅក្នុងវិទ្យាវិធីស្របទៅតាមគោលការណ៍ចែងណាអញ្ចឹងការគោលការណ៍នោះគោលការណ៍នោះទៅឲ្យនឹងគោលការណ៍ច្បាប់អញ្ចឹងយើងយកទៀតផ្សំទាំងអស់ហ្នឹងយកមកពិចារណាវិធីទៅបងប្រុសបង្កើតលោកអុកញ៉ាគិតមេងគឺលោកគិតធៀងត្រូវបានបញ្ជូនចេញពីពន្ធនាគារមកសម្រាប់ព្យាបាលនៅមន្ទីរពេទ្យរុស្ស៊ីចាប់តាំងពីថ្ងៃទី1ខែមេសាឆ្នាំ2019ក្រោមហេតុផលថាមានជំងឺសួតនិងស្ទះដង្ហើមបន្ទាប់ពីបានជាប់ឃុំខ្លួនក្នុងពន្ធនាគាររាជធានីភ្នំពេញប៉េស៊ីអស់រយៈពេលប្រមាណកន្លះខែគិតមកដល់ថ្ងៃនេះលោកគិតធៀងរួចផុតពីការឃុំឃាំងនៅក្នុងពន្ធនាគារក្រោមហេតុផលព្យាបាលជំងឺអស់រយៈពេល1ឆ្នាំ5ខែមកហើយកន្លងមកសារព័ត៌មានក្នុងស្រុកក៏បានចុះផ្សាយដកស្រង់សម្ដីបុគ្គលិកមន្ទីរពេទ្យរុស្ស៊ីថាលោកគុតធៀងគ្មានជំងឺអ្វីធ្ងន់ធ្ងរដល់ថ្នាក់ចាក់ថ្នាំឬក៏លេបថ្នាំនោះទេក៏ប៉ុន្តែលោកគុតធៀងមិនព្រមត្រឡប់ទៅវិញព្រោះលោកមានសមត្ថភាពជួលបន្ទប់ពិសេសរបស់មន្ទីរពេទ្យដើម្បីស្នាក់នៅដែលអាចងាយស្រួលជាជាងការរស់នៅក្នុងពន្ធនាគារអ្នកសិក្សាផ្នែកច្បាប់យុវជនវ៉ាន់ចាន់ឡូតក៏សម្គាល់ថាអ្នកមានលុយទោះបីជាមានទោសព្រមទណ្ឌធ្ងន់ធ្ងរបែបណាក្តីប៉ុន្តែអាជ្ញាធរពាក់ព័ន្ធហាក់ដូចជាជួយសម្រួលឬយកចិត្តទុកដាក់យ៉ាងខ្លាំងដល់ពួកគេផ្ទុយពីប្រជាពលរដ្ឋក្រីក្រនិងអ្នកតស៊ូសំដាយមតិដោយអហិង្សាបើទោះបីជាគ្មានទោសកំហុសធ្ងន់ធ្ងរក្តីប៉ុន្តែពួកគេតែងតែរងការឈឺចាប់ទាំងផ្លូវកាយនិងផ្លូវចិត្តលោកបន្តថាតាមគោលការណ៍ច្បាប់និងគោលការណ៍សិទ្ធិមនុស្សគឺលោកស្រីសាទផាគួរតែទទួលបានសិទ្ធិក្នុងការព្យាបាលនិងថែទាំសុខភាពឲ្យបានដិតដល់ឡើងវិញការអនុវត្តសិទ្ធិសេរីភាពរបស់គាត់វាអត់មានខុសទេបាទហើយអាជ្ញាធរមិនគួរចេះតែចោទគាត់ដោយគ្មានមូលដ្ឋានច្បាប់ច្បាស់លាស់ណាដោយឃើញគាត់សកម្មហើយចេះតែចោទគាត់ថាគាត់ជាអ្នកស៊ីឈ្នួលនៅក្នុងការធ្វើបាតកម្មឬក៏ចង់ផ្ដួលរំលំរដ្ឋាភិបាលខ្ញុំគិតថាវាដូចជាអត់សមហេតុផលទេពីព្រោះយើងត្រូវពិនិត្យទៅលើលក្ខខណ្ឌយ៉ាងម៉េចតែយើងអាចចាត់ទុកថាបុគ្គលឬក្រុមមួយហ្នឹងមានសមត្ថភាពគ្រប់គ្រាន់នៅក្នុងការធ្វើចលនាដែលធ្វើឲ្យប៉ះពាល់ដល់សន្តិសុខសង្គមនឹងប៉ះពាល់ដល់អំណាចរបស់រដ្ឋាភិបាលប៉ុន្តែយើងក៏លើកមើលអំពីសកម្មភាពគាត់តែអាចទេគាត់គ្រាន់តែជាស្ត្រីម្នាក់ហើយគាត់ជាអ្នកដែលមានរបួសទៀតណាបាទក្រុមអង្គការជាតិនិងអន្តរជាតិរួមទាំងស្ថានទូតប្រទេសប្រជាធិបតេយ្យធំៗចេញសេចក្តីថ្លែងការណ៍ជាបន្តបន្ទាប់ទាមទារឲ្យរដ្ឋាភិបាលបញ្ឈប់ទង្វើការរារាំងចំពោះការតវ៉ាដោយសន្តិវិធីហើយត្រូវដោះលែងសកម្មជនសង្គមសកម្មជននយោបាយនិងយុវជនទាំងឡាយដែលត្រូវបានចាប់ខ្លួនទាំងបំពានច្បាប់នោះឲ្យមានសេរីភាពឡើងវិញខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចូលនៅនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីអំបញ្ញមិញនេះគឺជាសេចក្តីរាយការណ៍ស្ដីអំពីមន្ត្រីអង្គការផ្នែកសិទ្ធិមនុស្សរិះគន់អាជ្ញាធររបបក្រុងភ្នំពេញដែលចាប់សកម្មជនដីធ្លីនិងជាអ្នកគាំទ្រគណៈបកប្រឆាំងលោកស្រីសាទផាចេញពីមន្ទីរពេទ្យទាំងកំពង់ព្យាបាលជំងឺគណៈអាជ្ញាធរផ្ដល់សិទ្ធិពិសេសឲ្យអ្នកទោសមានលុយមានអំណាចដែលយើងចង់សម្ដៅទៅអុកញ៉ាករណីអុកញ៉ាគិតមេគិតធៀងជាម្ចាស់ក្លឹបកំសាន្តរ៉ុកមិនមែនជាអុកញ៉ាគិតមេទេដែលអុកញ៉ាគិតធៀងនេះអាចរស់នៅក្រៅពន្ធនាគារដោយគ្មានកំណត់ពេលវេលាក្រោមហេតុផលព្យាបាលជំងឺនោះ
ចាលោកអ្នកនាងជាទីមេត្រីរឿងដាច់ដោយឡែកមួយទៀតសកម្មជនគណៈបកសង្គ្រោះជាតិឲ្យដឹងថាពួកគេបានរៀនសូត្រនិងយល់ដឹងច្រើនអំពីបាតកម្មនៅប្រទេសថៃពួកគេបដិញ្ញាចិត្តយកគំរូតាមយុវជនថៃដែលក្លាហានមោះមុតក្នុងការតវ៉ាទាមទារប្រឆាំងនឹងរដ្ឋាភិបាលដើម្បីសិទ្ធិសេរីភាពមន្ត្រីគណៈបកប្រជាជនកម្ពុជាលើកឡើងថាពួកគេមានសិទ្ធិចូលរួមជាមួយក្រុមបាតកោថៃប៉ុន្តែមិនអាចធ្វើបែបនេះនៅប្រទេសកម្ពុជាបានឡើយចាប់ពីរដ្ឋធានី Washington លោកជាតិចំណានរាយការណ៍អំពីរឿងនេះយុវជនគណៈបកសង្គ្រោះជាតិខេត្តកំពង់ចាមដែលកំពុងភៀសខ្លួននៅប្រទេសថៃលោករិនរតឲ្យដឹងថាពលរដ្ឋថៃគេប្រើប្រាស់សិទ្ធិរបស់ខ្លួនក្នុងការតវ៉ាសម្ដែងមតិបានល្អជាងប្រទេសកម្ពុជាលោកបន្តថាអាជ្ញាធរថៃពុំបានប្រើអំពើហិង្សាណាមួយឬមានក្រុមបាត់ដៃទី3ដើម្បីឆ្មក់វាប្រហារមកលើក្រុមបាតកោនោះទេហើយថែមទាំងមានការការពារសម្រួលចរាចរណ៍ឲ្យក្រុមបាតកោបានយ៉ាងត្រឹមត្រូវពុំដូចកម្ពុជាដែលមានមេដឹកនាំប្រជាការបំបិតសិទ្ធិសេរីភាពពលរដ្ឋប្រើអំពើហិង្សានិងចាប់ចងប្រជាពលរដ្ឋតាមអំពើចិត្តនោះទេលោករិនរតលើកឡើងទៀតថាពលរដ្ឋថៃចេះងើបតស៊ូស្រុះគ្នាទាំងមន្ត្រីរាជការសិស្សនិស្សិតឬពលរដ្ឋទូទៅព្រោះពួកគេមិនចង់ឲ្យរដ្ឋាភិបាលដឹកនាំឈានទៅរករបបប្រជការនោះទេលោកប្រាជ្ញាថាលោកនឹងយកគំរូតាមយុវជនថៃដើម្បីតវ៉ាដោយសន្តិវិធីនៅកម្ពុជាហើយអំពាវនាវដល់ពលរដ្ឋខ្មែរក្រោកឈរឡើងចូលរួមតស៊ូផងដែរខ្ញុំចង់ឃើញយុវជនសិស្សនិស្សិតបញ្ញវន្តគ្រូបង្រៀននាយកសាលាមន្ត្រីដែលបម្រើការឲ្យប្រជាពលរដ្ឋថ្ងៃនេះត្រូវចូលរួមលើទាំងអស់គ្នាដូចនៅប្រទេសថៃយ៉ាងពួកខ្ញុំឃើញថាប្រទេសខ្មែរយើងសម្បីតាសិទ្ធិនិយាយស្ដីអ្វីដែលពាក់ព័ន្ធនឹងសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋនឹងត្រូវបានរបបលោកហ៊ុនសែននឹងរាំងខ្ទប់យ៉ាងពិសេសពាក់ព័ន្ធទៅនឹងរឿងប្រជាពលរដ្ឋវិសុនរឿងព្រំដែនរឿងសង្គមរឿងអ្វីដែលរបបលោកហ៊ុនសែននឹងគាត់ប្រព្រឹត្តជាទង្វើមិនល្អអញ្ចឹងពួកគាត់វិសុននឹងត្រូវបានអាជ្ញាអរិយរៀងចឹងខ្ញុំសូមឲ្យប្រជាប្រដ្ឋខ្មែរចូលរួមលើកទាំងអស់គ្នាដើម្បីទាមទារសិទ្ធិសេរីភាពនិងប្រជាធិបតេយ្យរបស់យើងមកវិញក្រុមសកម្មជនគណៈបកសង្គ្រោះជាតិជាច្រើនអ្នកដែលកំពុងភៀសខ្លួននៅប្រទេសថៃបានចូលរួមក្លំមើលនិងបង្ហោះសារលើកម្រាមដៃ3ដើម្បីគាំទ្រដល់ក្រុមបាតកោថៃដែលកំពុងតវ៉ាទាមទារឲ្យបន្ថយអំណាចព្រះមហាក្សត្រធ្វើវិសោធនកម្មធម្មនុញ្ញឡើងវិញនិងទាមទារឲ្យលោកប្រយុទ្ធច័ន្ទអូចារចុះចេញពីតំណែងហើយរៀបចំការបោះឆ្នោតសាជាថ្មីឡើងវិញតាមបែបបទប្រជាធិបតេយ្យអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមានប្រសាសន៍ថាការចូលរួមសកម្មភាពលើកម្រាមដៃ3របស់ក្រុមសកម្មជនគណៈបកសង្គ្រោះជាតិនៅប្រទេសថៃគឺជាសិទ្ធិរបស់ពួកគេមិនពាក់ព័ន្ធនឹងកម្ពុជានោះទេប៉ុន្តែលោកថាបើក្រុមសកម្មជនគណៈបកសង្គ្រោះជាតិយកសកម្មភាពនេះមកអនុវត្តនៅកម្ពុជានោះពួកគេត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ក្រមធៀបក្រៅច្បាប់ជាក្រមខុសច្បាប់អញ្ចឹងអ្នកណាដែលក្រមត្រូវនឹងធ្វើសកម្មភាពតាមការបញ្ជាការណែនាំរបស់ក្រមធៀបក្រៅច្បាប់ស្ទឹងតែអ្នកខុសច្បាប់អញ្ចឹងបើសុំដោះលែងអ្នកដែលប្រព្រឹត្តល្មើសច្បាប់អានឹងត្រូវទទួលខុសត្រូវចំពោះមុខច្បាប់អត់មានដោះស្រាយអីតាមផ្លូវនយោបាយអត់ទេហើយត្រូវតឡាការកាប់ទោសរួចហើយគាត់ត្រូវជាប់គុកហើយអ្នកដែលធ្វើខុសច្បាប់អានឹងត្រូវចាប់ខ្លួនអានឹងមានតែប៉ុណ្្នឹងទេព្រោះយើងអនុវត្តតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋនៅកម្ពុជាទោះជាយ៉ាងណាសកម្មជនគណៈបកសង្គ្រោះជាតិខេត្តត្បូងឃ្មុំលោកស្រីត្រីសាំងអ៊ីអះអាងថាលោកស្រីមិនខ្លាចការគំរាមរបស់អាជ្ញាធររបស់ក្រុងភ្នំពេញឡើយលោកស្រីប្រាជ្ញាថានឹងយកគំរូតាមប្រជាពលរដ្ឋថៃក្នុងការតវ៉ាប្រឆាំងនឹងរបបផ្ដាច់ការជាងនេះទៅទៀតលោកស្រីអំពាវនាវឲ្យពលរដ្ឋខ្មែរក្លាហានលះបង់ភាពភ័យខ្លាចដើម្បីទាមទារសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យពិតប្រាកដមកវិញនេះតែតស៊ូពលសិទ្ធិសេរីភាពនឹងត្រូវបានជនកំសាកញីម្នាក់គាត់ខ្លន់យើងមានតែយើងទាំងអស់គ្នារួមគ្នាទេដែលអាចតវ៉ាយកសិទ្ធិសេរីភាពមកឲ្យខ្លួនយើងវិញបានហើយឆន្ទៈទាំងអស់នេះយើងត្រូវតែបន្តហើយខ្ញុំនឹងចូលរួមសកម្មធ្វើតែម្ដងព្រោះយើងជាពលរដ្ឋខ្មែរយើងមានប្រទេសមានជាតិនឹងគេមួយដែរបើយើងនៅស្ងៀមក៏គួរតែរងគ្រោះដែរបងប្អូនមួយចំនួនគាត់មានការភ័យខ្លាចប៉ុន្តែភ័យខ្លាចនឹងបើយើងចូលគ្នាទាំងអស់នៅថ្ងៃណាមួយយើងនឹងអាចផ្លាស់ប្ដូរមេដឹកនាំបដិការហ្នឹងកម្ពុជាធ្លាប់មានមហាបាតកម្មនៅក្នុងរាជធានីភ្នំពេញម្ដងរួចមកហើយនៅក្រោយការបោះឆ្នោតឆ្នាំ2013បាតកម្មកាលនោះមេដឹកនាំគណៈបក្សសង្គ្រោះជាតិទាមទារឲ្យមានការពិនិត្យលទ្ធផលបោះឆ្នោតឡើងវិញនិងទាមទារឲ្យលោកនាយរដ្ឋមន្ត្រីហ៊ុនសែនចុះចេញពីតំណែងក្រៅពីបាតកម្មរបស់គណៈបក្សសង្គ្រោះជាតិនេះក្រុមកម្មកររោងចក្រជាច្រើនកន្លែងក៏ផ្ទុះការតវ៉ាទាមទារដំឡើងប្រាក់ឈ្នួលស្របពេលគ្នានោះដែរទោះជាយ៉ាងណាបាតកម្មរបស់ក្រុមកម្មកររោងចក្រនេះត្រូវបានកងកម្លាំងដឹកនាំដោយមនុស្សជំនិតរបស់លោកហ៊ុនសែនបាញ់បង្ក្រាបដោយហិង្សាបណ្ដាលឲ្យកម្មករ4នាក់ស្លាប់បាត់ខ្លួនម្នាក់និង740នាក់ទៀតរងរបួសក្រោយការបង្ក្រាបបង្ហូរឈាមនេះអាជ្ញាធរក៏ចាប់ផ្ដើមបោះសម្អាតការតវ៉ារបស់គណៈបក្សសង្គ្រោះជាតិវិញម្ដងតាំងពីពេលនោះមករបបលោកហ៊ុនសែនមិនអនុញ្ញាតឲ្យមានការប្រមូលផ្ដុំតវ៉ាទ្រង់ទ្រាយធំណាមួយឡើយក្រុមហេតផលថាដើម្បីការពារសន្តិសុខនិងសណ្ដាប់ធ្នាប់សាធារណៈ
ខ្ញុំបានជាចំណានអាស៊ីសេរីពីរដ្ឋធានី Washington ចាលោកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីចាលោកនាងមុននឹងស្ដាប់សេចក្តីរាយការណ៍ផ្សេងយើងនឹងមានសម្ភាសផ្ទាល់មួយជុំវិញរឿងនេះពីសកម្មជនគណៈបកប្រឆាំងដែលកំពុងភៀសខ្លួននៅប្រទេសថៃថាតើពួកគាត់បានរៀនសូត្រយកគំរូតាមបដកតវ៉ារបស់ប្រទេសថៃបែបណាខ្លះនោះចាជាបឋមនាងខ្ញុំសូមជម្រាបសួរលោកស្រីត្រីសៀងអ៊ីលោកស្រីគឺជាសកម្មជនគណៈបកសង្គ្រោះជាតិនៅខេត្តត្បូងឃ្មុំចាជម្រាបសួរលោកស្រីចាចាសសូមជម្រាបសួរចាហើយនឹងសូមជម្រាបសួរដល់បងប្អូនជនជាតិដែលកំពុងទស្សនាប្រជុំទីស្រីផងហើយជម្រាបសួរសហការីទាំងអស់គ្នាចាសសូមជម្រាបសួរចាសភ្ញៀវរបស់យើងមួយរូបទៀតគឺមានលោកនាងសុខុនលោកគឺជាយុវជនគណៈបកសង្គ្រោះជាតិនិងជាអតីតអ្នកទោសមនសិការចាសនាងខ្ញុំសូមជម្រាបសួរលោកនាងសុខុនចាសបាទសូមជម្រាបសួរបាទហើយជាបឋមខ្ញុំគណៈសូមក្រាបថ្វាយបង្គំព្រះថេរាធិរៈគ្រប់ព្រះអង្គសូមជម្រាបសួរបងប្អូនជនជាតិខ្មែរទាំងក្នុងប្រទេសនិងក្រៅប្រទេសជាទីគោរពរាប់អានក៏ដូចជាសូមជម្រាបសួរសហការីរបស់អស៊ីសេរីទាំងអស់ក៏ដូចជាវិទ្យុអស៊ីសេរីផងដែរបាទចាអរគុណលោកនាងសុខុនគឺលោកត្រូវធ្លាប់ត្រូវបានអាជ្ញាធររបស់ក្រុងភ្នំពេញឃុំខ្លួនក្នុងពន្ធនាគារជាមួយនឹងសកម្មជនជាង10នាក់ផ្សេងទៀតនៃគណៈបកសង្គ្រោះជាតិនឹងលោកបានជាប់ឃុំចំនួន3ឆ្នាំ1ខែពីបទកុបកម្មកាលពីឆ្នាំ2015រហូតដល់ឆ្នាំ2018ដែលកាលនោះលោកបានចូលរួមបាតកម្មទាមទារបើកទីលានប្រជាធិបតេយ្យឡើងវិញមិនអញ្ចឹងឯងលោកចា៎បាទបាទពេលនោះគឺខ្ញុំក៏ដូចជាបងប្អូនសកម្មជាតិបានរួបរមគ្នាដែលមានការដឹកនាំអំពីលោកជំទាវមូសកូបានទៅទៀមទាឲ្យបើកឲ្យអាជ្ញាធររបស់ក្រុងព្រំពេញបើកទីលានប្រជាធិបតេយ្យឲ្យប្រជាពលរដ្ឋដើម្បីឲ្យពួកគាត់រួបរមគ្នាទៅសំដែងមតិនៅទីនោះដើម្បីឲ្យប្រជាពលរដ្ឋនោះទៅសំដែងមតិអំពីភាពទុកលំបាករបស់ពួកគាត់ទៅប្រាប់របស់ក្រុមសុខុនចាយើងក៏បានផ្សព្វផ្សាយច្រើនដែរជុំវិញរឿងនេះនេះខ្ញុំសូមលើកជាប្រវត្តិសាវតាដែលលោកធ្លាប់ជាប់ពន្ធនាគារកាលពីរយៈពេល3ឆ្នាំ1ខែឥឡូវងាកមករឿងសកម្មភាពការតវ៉ារបស់ក្រមយុវជននិងប្រជាពលរដ្ឋថៃដែលក្រមយុវជននិងប្រជាពលរដ្ឋថៃកំពុងតែមានការតវ៉ាផុសផុលនៅក្នុងប្រទេសតើក្នុងនាមលោកជាសកម្មជនគណៈបកសង្គ្រោះជាតិរត់ភៀសខ្លួនទៅរស់នៅប្រទេសថៃលោកបានរៀនសូត្រអ្វីខ្លះពីការតវ៉ារបស់យុវជននិងប្រជាពលរដ្ឋថៃនៅពេលនេះនោះចា៎បាទសូមអរគុណលោកស្រីជាដោយអ្វីដែលខ្ញុំបានចូលរួមក៏ដូចជាទៅក្លំមើលក៏ដូចជាទៅសិក្សារៀនសូត្រអំពីការចូលរួមរបស់យុវជនថៃដែលពួកគាត់តស៊ូមតិដោយអហិង្សាហើយពួកគាត់បានសស្រាក់ស្រាំគ្នាហើយយើងបានទទួលនៅគេថាមេរៀនល្អល្អសម្រាប់ឲ្យយុវជនខ្មែរយើងយកទៅបណ្ដុះជាពិសេសគឺខ្ញុំក៏ដូចជាសកម្មជនរបស់គណៈបក្សសង្គ្រោះជាតិជាច្រើនរូបទៀតដែលបានចូលរួមក៏ដូចជាទៅបានទៅរៀនសូត្រសិក្សាអំពីការចូលរួមរបស់យុវថៃក៏ដូចជារបៀបរបបនៃការចូលរួមធ្វើបាតកម្មបែបអហិង្សាតស៊ូអហិង្សាដើម្បីតស៊ូជាមួយជនផ្ដាច់ការទាំងអស់នេះគឺជាមេរៀនដ៏ល្អមួយអ្វីដែលសំខាន់នោះគឺយើងមើលឃើញថាយុវជនថៃគាត់មានស្មារតីចិត្តនិយមខ្ពស់ហើយអ្វីដែលសំខាន់មួយទៀតគឺសម័យនេះគឺក្រុមយុវជនថៃនឹងគឺគាត់យកគេថា social media ធ្វើជាការតំណែងតំណងគ្នាដ៏ល្អហើយអ្វីដែលខ្ញុំមើលឃើញហើយបានរៀនសូត្រនោះគឺទី1គឺការចូលរួមរបស់យុវជនថៃនេះគឺមានរបៀបរបបហើយអ្វីដែលសំខាន់ទៀតដែលយើងផ្ដាំផ្ញើទៅដល់របបក្រុងភ្នំពេញនោះគឺការចូលរួមរបស់យុវជនថៃនេះឃើញថាអញ្ញាធោប្រទេសថៃនឹងគេអត់មានប្រើក្រុមបាត់ដៃទី3ក្រុមឆ្លោបភូមិឬមួយក៏សមត្ថកិច្ចទៅចាប់ទៅវាយដំ
ក្រុមយុវជនដែលគាត់មានតែបាត់ដៃទៅទេហើយមានតែសំឡេងរបស់ពួកគាត់ក្នុងនាមជាយុវជនហើយគាត់មើលឃើញអំពីខែហានិភ័យទៅថ្ងៃខាងមុខក្នុងការដឹកនាំអានឹងគឺគាត់មើលឃើញអំពីគ្រោះថ្នាក់ដល់វាសនារបស់ពួកគាត់គាត់ចូលរួមដើម្បីឲ្យទៀមទាឲ្យប្រទេសរបស់គាត់នឹងដើរមកលើកន្លងលទ្ធិប្រជាធិបតេយ្យកុំឲ្យទៅរបបផ្ដាច់ការនេះគឺយើងមើលឃើញច្បាស់អានឹងហើយអ្វីដែលសំខាន់នោះគឺយើងមើលឃើញថាការចូលរួមរបស់យុវជនថៃយើងចិត្តតែឆ្ងល់ថាហេតុអីបានជាយុវជនថៃគេស្រុះស្រួលគ្នាគេលឿនម្ល៉េះតាមការពិតគេមានគេទីមួយគេចងគ្នាជាក្រុមជាក្រុមទូចទូចចឹងទៅហើយមានក្រុមធំនឹងឧទាហរណ៍ថាពេលណាដែលគេត្រូវការយុវជននឹងទៅចូលរួមឬមួយក៏យុវជននឹងគេត្រូវការប្រជុំគ្នាអញ្ចឹងឬមួយក៏ថាថ្ងៃណាមួយគេទៅទៀមទាសម្ដែងមតិនៅកន្លែងណាអញ្ចឹងគេបញ្ជូនព័ត៌មាននេះទៅក្នុងក្រុមរបស់គេនឹងគឺដើម្បីជូនដំណឹងទៅដល់ពួកគាត់នឹងទីមួយគឺសវត្ថិភាពទីពីរគឺវាលឿនបំផុតអញ្ចឹងបានធ្វើឲ្យយុវជនថៃនឹងគឺមានសកម្មភាពលឿនហើយស្រស់គ្នាហើយអ្វីដែលសំខាន់មួយទៀតគឺការចូលរួមទាំងអស់នឹងគឺមិនមែនជាពួកគាត់ចូលរួមទៅដោយគេហៅថាការបង្ខិតបង្ខំការទិញលក់ដូរអីទេគឺផុសចេញពីផ្នត់គំនិតរបស់ពួកគាត់តែម្ដងអញ្ចឹងការចូលរួមដែលផុសចេញពីផ្នត់គំនិតនឹងគឺជាការចូលរួមមួយដល់គេហៅថារឹងមាំហើយឲ្យពួកគាត់នឹងក្លាហានបំផុតបាទចា៎លោកសុខុនបានលើកឡើងហើយអំពីការដែលយុទ្ធសាស្ត្រនៅក្នុងការដែលគេស្រុះស្រួលគ្នាហើយមានភាពផុសផុលនៅក្នុងការចូលរួមតវ៉ាប្រឆាំងផ្ដួលរំលំរដ្ឋាភិបាលនៅរបស់យុវជននិងប្រជាពលរដ្ឋថៃនៅពេលនេះលោកសុខុនបានចុះទៅឃើញផ្ទាល់ទេបានទៅមើលការរៀបចំយុទ្ធសាស្ត្រឬក៏ចុះទៅនៅក្នុងវងបាតកម្មនោះទេចា៎ក្នុងវងបាតកម្មនោះទេចា៎បាទនៅក្នុងវងបាតកម្មហ្នឹងគឺខ្ញុំចុះទៅញឹកបំផុតបាទដោយសារអីទី1គឺយើងមកប្រទេសថៃហ្នឹងទី1យើងចង់សិក្សាអំពីការសូត្រអំពីការដឹកនាំរបស់គេផងហើយអ្វីដែលជាការល្អនោះគឺនៅពេលដែលយើងរត់ភៀសខ្លួនមកជ្រកកោននៅប្រទេសគេចំដែលប្រទេសថៃហ្នឹងគឺចូលរួមបាតកម្មគឺថាមានបាតកម្មបែបអហិង្សាដើម្បីទាមទារឲ្យមេដឹកនាំនឹងចុះចេញពីអំណាចអញ្ចឹងអាពេលនេះគឺខ្ញុំបានចូលទៅនៅក្នុងវងបតកោនឹងទី1គឺយើងទៅនឹងដើម្បីមើលរបៀបរបបគេហើយនឹងអ្វីដែលល្អគេហៅថាសកម្មភាពដែលល្អឬមួយគេថាអ្វីដែលធ្វើឲ្យចំណេញដល់ជាតិអ្វីធ្វើឲ្យមានការផ្លាស់ប្ដូរដល់សង្គមជាតិយើងអានឹងយើងយកទៅហើយអ្វីដែលសំខាន់នោះគឺពេលដែលខ្ញុំចូលទៅក្នុងវងឃើញថាយុវជនថៃនឹងគឺធ្វើបាតកម្មទៅគេអត់មានការភ័យខ្លាចទេបាទគេធ្វើបាតកម្មនឹងដោយក្តីញញឹមហើយពេលឃើញយើងទៅនឹងគេរាក់ទាក់យើងហើយគេសួរយើងថាយើងមកពីណាអញ្ចឹងទៅហើយគេលើកម្រាមដៃ3នឹងគឺគេបញ្ជាក់ថាអ្នកតស៊ូដើម្បីប្រជាធិបតេយ្យហើយយើងលើកតាមគេទៅអានឹងគឺយើងចូលទៅក្នុងនឹងហើយអ្វីដែលសំខាន់នោះគឺខ្ញុំមើលឃើញអំពីទស្សនវិជ្ជាដែលយុវជនថៃចូលរួមធ្វើបាតកម្មខុសផ្លែកអំពីការចូលរួមធ្វើបាតកម្មរបស់ប្រជាពលរដ្ឋខ្មែរយើងឆ្ងាយដូចមេឃនឹងដីអញ្ចឹងហេតុអីបានខ្ញុំថាឆ្ងាយដូចមេឃនឹងដីមានន័យថាម៉េចមានន័យថាយុវជនថៃដែលពួកគាត់ចូលរួមធ្វើបាតកម្មបិទផ្លូវកំណត់ដ៏វែងប្រហែលជា1គីឡូម៉ែត្រហ្នឹងគឺគាត់អត់មានការភ័យខ្លាចទេហើយជាពិសេសគឺអាជ្ញាធររបស់ពួកគេហ្នឹងគេជាសម្រួលចរាចរណ៍គឺការពារសុវត្ថិភាពឲ្យយុវជនរបស់គេធ្វើបាតកម្មប៉ុន្តែលោកសុខុននៅការដែលមិនភ័យខ្លាចដោយសារតែអាជ្ញាធរគេមិនបង្ក្រាបគេមិនធ្វើអីទើបគាត់ហ៊ានរួបរวมគ្នាក្នុងការតវ៉ាបិទផ្លូវដ៏កំណត់ផ្លូវដ៏វែងអញ្ចឹងវាខុសគ្នាទៅនឹងការជួបជុំនៅប្រទេសកម្ពុជាដែលមានក្រុមស្ត្រីប្រមាណតែជាង10នាក់ដែលតវ៉ាសុំដោះលែងប្តីជាសកម្មជនគណៈបកសង្គ្រោះជាតិនៅមុខតុលាការរាល់ថ្ងៃសុខនឹងមានអាជ្ញាធរឬកងសន្តិសុខខណ្ឌវៃធ្វើឲ្យគាត់រងរបួសនិងធ្វើឲ្យគាត់រារាំងម្ដាយឲ្យគាត់បានឈរបញ្ចេញមតិនៅមុខតុលាការដោយស្រួលផងនឹងវាមានភាពខុសគ្នាអញ្ចឹងមែនតើលោកយល់យ៉ាងម៉េចរឿងនេះចា៎បាទខ្ញុំយល់ឃើញចឹងហើយអ្វីដែលសំខាន់នោះគឺពេលដែលខ្ញុំចូលទៅសាកសួរពួកគាត់ហ្នឹងគាត់ថាការចូលរួមធ្វើបាតកម្មគេគាត់និយាយថាប្រសិនបើយុវជនថៃធ្វើត្រឹមតែគ្នា4-10នាក់20នាក់
គឺច្បាស់ណាគឺគេបបែកដែរក៏ប៉ុន្តែដោយសារហេតុអីបានជាគេមិនបបែកដោយសារតែយុវជននឹងច្រើនលើសលប់មិនដឹងថាចាប់យកទៅដាក់គុកណាអស់អញ្ចឹងមានន័យថាម៉េចមានន័យថាកម្លាំងសាមគ្គីរបស់យុវជនថៃនឹងគឺជាគំរូមួយដ៏ល្អសម្រាប់យុវជនខ្មែរយើងជាពិសេសគឺពលរដ្ឋខ្មែរយើងយកជាគំរូហេតុអីបានខ្ញុំថាយកជាគំរូមានន័យថាម៉េចមានន័យថាគំរូនឹងល្អសម្រាប់ផ្លាស់ពួកមេដឹកនាំផ្ដាច់ការមិនថានៅលើប្រទេសណាឬប្រទេសណាទេជាពិសេសគឺប្រទេសកម្ពុជាតែម្ដងគឺយើងមើលឃើញថាគំរូនឹងល្អហេតុអីបានជាល្អមានន័យថាម៉េចមានន័យថាពួកគាត់ប្រសិនបើយុវជនថៃងើបតវ៉ាតា2 3នាក់10នាក់20នាក់មានន័យថាគេបបែកចឹងហើយប៉ុន្តែប្រសិនបើយុវជនថៃរាប់ម៉ឺនអ្នករាប់លានអ្នកចូលរួមធ្វើបាតកម្មទាមទារចឹងវាមិនដឹងបាយយ៉ាងម៉េចព្រោះថាមនុស្សវាច្រើនពេកហើយមកចាប់ក៏មិននឹងទៅចាប់ដាក់គុកនៅឯណាអស់ដូច្នេះទៅមានន័យថាហើយពេលនោះទៀតសោតមានប៉ូលីសមេប៉ូលីសគេមកចូលមកតបមកចោចមកសុំចោចចាដែរប៉ុន្តែខ្ញុំស្ដាប់ឬពួកក្រុមបាតកោយុវជនថៃនឹងគាត់ប្រាប់ថាអត់ដឹងចរចាយ៉ាងម៉េចទេព្រោះថាពួកគាត់អត់ដឹងណាមេណាកោយផងហ្នឹងអញ្ចឹងមានន័យថាម៉េចមានន័យថាការទៀមទារបស់ពួកគាត់នោះគឺជារួមគាត់មិនមែនបុគ្គលម្នាក់ឯងគេថាបុគ្គលតែម្នាក់ឯងទូលអញ្ចឹងទៅដឹកនាំគេចាប់មេនឹងបាត់គឺវាអស់ហ่ะចា៎តែម៉េចមានន័យថាការចូលរួមរបស់ពួកគាត់នោះគឺគាត់ស្រុះស្រួលគ្នាឯកច័ន្ទជារួមតែមួយជាគាត់តម្កល់ផលប្រយោជន៍ជាតិធំតែមួយហើយគាត់ចូលរួមទាមទារទាំងអស់គ្នាអញ្ចឹងគឺមិនដឹងតែចរចាមួយណាមិនដឹងតែចាប់ណាបាទចា៎ចា៎លោកនាងសុខុនអរគុណសូមឆ្លេះលោកត្រឹមប៉ុណ្ណេះសិនតិចទៀតយើងនិយាយគ្នាបន្តទៀតអំពីបញ្ហានេះបន្តទៀតតែសូមងាកទៅលោកស្រីត្រីសៀងអ៊ីវិញតើលោកស្រីយល់ឃើញយ៉ាងម៉េចដែរចំពោះការតវ៉ារបស់ក្រុមបាតកោថៃដែលនេះខ្ញុំចង់ឲ្យលោកស្រីសង្កេតមើលទៅខាងផ្នែកស្ត្រីទៅវិញខាងផ្នែកស្ត្រីជាប្រជាពលរដ្ឋនិងយុវតីនឹងតើគាត់មានការចូលរួមដោយមានការព្រួយបារម្ភឬក៏ភ័យខ្លាចអីខ្លះទេឬក៏សកម្មភាពគាត់ចូលរួមនឹងគាត់ប្រើវិធីសាស្ត្រឬក៏យុទ្ធសាស្ត្រអីបែបណាដែរចាសូមអរគុណលោកស្រីខែសំណងចាសូមអរគុណហើយពលទៅកម្ពុជាបានជាពិសេសគឺស្របពេលដែលមានទភូមិនិវត្តរបស់លោកប្រធានសមរងស៊ីពលទៅកម្ពុជាក្នុងពេលចាប់ចាប់នឹងផងប្រសិនបើប្រទេសថៃមានការប្រាប់ដូររបបក្រុងភ្នំពេញក៏ត្រូវដួលរលំដែរដែលសារហេតុអីមានន័យថាប្រទេសថៃមានថាដឹកនាំថ្មីកាត់ឡើងដោយការតវ៉ារបស់ប្រជាពលរដ្ឋហើយមេដឹកនាំដែលប្រកាន់របបលទ្ធិប្រជាធិបតេយ្យហើយលោកវិទ្យាសំស៊ីក៏អាចឆ្លងកាត់ទីនឹងបានហើយរបបក្រុងភ្នំពេញស្រែកនឹងគឺស្រែកបំភ័យទេមានន័យថារបបក្រុងភ្នំពេញចិត្តដាច់ខ្យល់ហើយទី1ហេតុអីបានខ្ញុំថារបបក្រុងភ្នំពេញខែថាអតនកម្មសេដ្ឋកិច្ចគឺចាប់ផ្ដើមបដើហើយទី1ទី2កិច្ចការការទូតតំណាក់តំណងការទូតរបស់របបក្រុងភ្នំពេញកំពុងតែខែថារំកោះរំកើជាមួយនឹងប្រទេសលោកសេរីហើយរបបក្រុងភ្នំពេញកំពុងតែងាកខ្លួនទៅចាប់ប្រទេសចិនដែលជាប្រទេសកុម្មុយនីសហើយដែលបណ្ដាលឲ្យជាធ្លាក់ក្នុងភ្នក់ភ្លើងសង្គ្រាមយ៉ាងព្រៃផ្សៃសម្រាប់ប្រជាពលរដ្ឋអាយុជីវិតរបស់ប្រជាពលរដ្ឋរាប់ម៉ឺនរាប់ពាន់នាក់អញ្ចឹងមានន័យថាម៉េចមានន័យថារបបក្រុងវិកំពុងតែដើរជន់កន្លងចាស់ហើយខ្ញុំមើលឃើញអំពីកម្លាំងងើបឡើងរបស់យុវជនខ្មែរជាពិសេសគឺប្រជាពលរដ្ឋខ្មែរនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះនៅពេលដែលមានទភូមិនិវត្តរបស់លោកប្រធានសមាជិកវិលទៅកម្ពុជាបាទចាអរគុណច្រើនលោកនាងសុខុនចាចាលោកនាងជាទីមេត្រីនាងខ្ញុំសូមអភ័យទោសចំពោះលោកអ្នកដែលកំពុងតែតាមដានស្ដាប់ការផ្សាយរបស់យើងនៅលើបណ្ដាញសង្គម Facebook និង YouTube ដែលមុននេះបន្តិចលោកអ្នកមិនបានឮការផ្សាយរបស់យើងនៅពេលដែលនាងខ្ញុំចាប់ផ្ដើមសម្ភាសអ្នកស្រីអ្នកស្រីត្រីសៀងអ៊ីហើយសុំទោសដោយសារតែមានបញ្ហាបច្ចេកទេសប៉ុន្តែឥឡូវនេះបានដំណើរការវិលទៅធម្មតាវិញហើយនឹងខ្ញុំសូមបន្តសំណួរបន្តិចទៀតទេមុននឹងចូលសេចក្តីរាយការណ៍មួយផ្សេងទៀតនោះងាកមកលោកស្រីត្រីសៀងអ៊ីទៅវិញថាតើ
ក្នុងការតវ៉ារបស់ប្រជាពលរដ្ឋថៃនៅពេលនេះគឺពុំទាន់ឃើញមានលទ្ធផលអ្វីជាផ្លែផ្កាទេប៉ុន្តែគ្រាន់តែឃើញអំពីសន្ទុះនៃការតវ៉ាទាមទាររបស់ប្រជាពលរដ្ឋថៃដែលចង់ផ្ដួលរំលំជនផ្ដាច់ការឬក៏រដ្ឋាភិបាលចា៎ថាតើខាងលោកស្រីយល់ថាងាកមកបរិបត្តិប្រទេសកម្ពុជាសង្ឃឹមថាពលរដ្ឋកម្ពុជានឹងហ៊ានងើបតវ៉ាដូចនេះទេបើងើបចាប់បែបហ្នឹងចា៎ចាសសូមអរគុណលោកស្រីខែសំណងជំនួយនេះល្អខ្ញុំគិតថាមិនគិតទេគឺអត់បានតែម្ដងតវ៉ាតែម្ដងគឺឆាប់ឆាប់នៅពេលខាងមុខនេះហើយខ្ញុំឈរនៅលើឆន្ទៈរបស់ខ្ញុំបញ្ញាគឺខ្ញុំតវ៉ាព្រោះលទ្ធិជាឆាប់តៃគ្មានជនបដិការណាគេយកមកបកលអាយយើងទេហ្នឹងហើយហើយខ្ញុំសូមផ្ដាំទៅបងប្អូនជនជាតិទាំងអស់គ្នាថានៅប្រទេសថៃនេះគឺគេដាច់ខាតហើយគេត្រូវតែតវ៉ាគេនឹងទទួលបានការដោះស្រាយនិងមានទំនួលខុសត្រូវពីរដ្ឋាភិបាលរបស់គេអញ្ចឹងងារទៅកម្ពុជារបស់យើងវិញគឺខ្ញុំជាយុវជនជាសកម្មជននិងជាពលរដ្ឋម្នាក់គឺបដិញ្ញាថាខ្ញុំនឹងតវ៉ាហើយភាពភ័យខ្លាចទាំងអស់គឺខ្ញុំគ្មានទេហើយលោកហ៊ុនសែនក៏បានគម្រាមកំហែងចំពោះពលរដ្ឋចូលត្រង់ដោយការចាត់តការធ្វើបាបធ្វើទុកបុកម្នេញប្រើហិង្សាចំពោះជនឈលត្រង់នេះវាត្រង់តែជាការផិតភ័យរបស់លោកហ៊ុនសែនទេមិនមែនការផិតភ័យរបស់ពលរដ្ឋខ្មែរទេហើយបន្តិចខាងមុខនេះយើងនឹងជួបជុំគ្នាទាំងអស់គ្នាស្រស់គ្នាធ្វើឲ្យបានលើប្រទេសថៃទៀតចា៎នេះជាឆន្ទៈរបស់នាងខ្ញុំនឹងចូលរួមខ្ញុំនឹងធ្វើដើម្បីសិទ្ធិសេរីភាពរបស់ខ្ញុំដែរកំពុងតែជនផ្ដាច់ការដូចជាលោកហ៊ុនសែនដឹកនាំថកថ្ងៃលេបត្របាក់យកខ្ញុំនឹងតាំងដណ្ដើមមកវិញដោយឆន្ទៈដោយអហិង្សាគឺការរួបរួមគ្នាឲ្យបានច្រើនហើយសូមបងប្អូនជនជាតិទាំងអស់យល់អំពីបញ្ហាសិទ្ធិសេរីភាពរបស់យើងគឺការតស៊ូដោយអហិង្សារាល់ប្រទេសផ្ដាច់ការផ្សេងៗគឺមេដឹកនាំផ្ដាច់ការទាំងនោះត្រូវបានចោះចេញពីតំណែងដោយអហិង្សាការរួបរួមការតវ៉ាពីពលរដ្ឋទាំងអស់គ្នាចា៎មានចំមានឆន្ទៈដាច់ញាមួយមុតបែបនេះគឺសូមផ្ដាំផ្ញើទៅដល់បងប្អូនជនជាតិសូមបោះចោលភាពភ័យខ្លាចព្រោះភាពភ័យខ្លាចមិនអាចធ្វើឲ្យយើងនឹងមានសិទ្ធិមានសេរីភាពទេហើយបើយើងមិនធ្វើអ្វីសោះយើងនៅតែឈាមក៏យើងទទួលលទ្ធផលមកគឺវេទនាទុកដដែលចា៎អញ្ចឹងហើយយើងរួមគ្នាទាំងអស់គ្នានៅឡើងទាំងអស់គ្នាចា៎នេះជាឆន្ទៈនិងជាគំនិតរបស់នាងខ្ញុំគឺបដិញ្ញាជាមួយរបបលោកហ៊ុនសែនការតស៊ូនឹងទទួលជោគជ័យនៅថ្ងៃណាមួយនៅថ្ងៃមុខឆាប់មិនខានទេឲ្យតែយើងស្រោចគ្នាចេញពីបេះដូងរួមទាំងអស់គ្នាចាក់ដោយនៅប្រទេសថៃអញ្ចឹងគឺមានការស្រោចគ្នាច្រើនទាំងយុវតីទាំងយុវជនទាំងមិត្តទាំងអស់គឺគេងើបស្រោចគ្នាទាំងអស់ចា៎ហើយគេនឹងទទួលបានជោគជ័យគឺត្រូវបានទទួលដោះស្រាយពីរដ្ឋាភិបាលរបស់គេចា៎នេះចា៎សូមអរគុណច្រើនលោកស្រីត្រីសិង្ហអ៊ីចា៎ជាសកម្មជនគណៈបក្សសង្គ្រោះជាតិនៅខេត្តត្បូងឃ្មុំហើយនិងលោកនាងសុខុនជាយុវជនគណៈបក្សសង្គ្រោះជាតិនិងជាអតីតអ្នកទោសមនសិការដែលលោកនិងលោកស្រីទាំងពីរបានចូលរួមនៅក្នុងកម្មវិធីផ្សាយនៅផ្ដាល់សម្ភារនៅពេលនេះអំពីបទពិសោធន៍ការតវ៉ារបស់ប្រទេសថៃហើយពួកលោកនិងលោកស្រីបានចូលរួមទៅឃ្លាំមើលហើយរៀនសូត្រពីគំរូនៃការតវ៉ានោះនេះខ្ញុំសូមជម្រាបលាអ្នកទាំងពីរត្រឹមប៉ុណ្ណេះសិនចាសសូមអរគុណចាសចាសសូមអរគុណសូមជម្រាបលាបាទសូមអរគុណសូមជម្រាបលាបាទចាសចូលរនាងកញ្ញាប្រិមមនស្ដាប់ជាទីមេត្រីរឿងដាច់ដោយឡែកមួយទៀតអង្គការសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សបារម្ភថាអាជ្ញាធរចាប់ប្រជាពលរដ្ឋតាមអំពើចិត្តក្រោមលេសថាអនុវត្តច្បាប់ក្តីបារម្ភនេះដោយសាររបបលោកហ៊ុនសែនបានចាប់ខ្លួនប្រជាពលរដ្ឋដែលប្រើប្រាស់សិទ្ធិសម្ដែងមតិដាក់ពន្ធនាគារជាបន្តបន្ទាប់ចាប់ពីរដ្ឋធានី Washington លោកយុនសាមៀនរាយការណ៍អំពីរឿងនេះប្រធានផ្នែកសិទ្ធិមនុស្សនៃសមាគមអាត6លោកនីសុខាថ្លែងនៅថ្ងៃទី31តុលាថាសហគមន៍ជាតិនិងអន្តរជាតិនៅតែរិះគន់ពីស្ថានភាពយ៉ាប់យ៉ឺនផ្នែកសិទ្ធិមនុស្សនៅកម្ពុជាព្រោះរដ្ឋាភិបាលមិនទាន់បានកែលម្អស្ថានភាពសិទ្ធិមនុស្សឲ្យប្រសើរឡើងវិញឡើយទេ។លោកសង្កេតឃើញថារដ្ឋាភិបាលបានយកហេតុផលអនុវត្តច្បាប់ជាសំអាង
ដើម្បីចាប់ចងពលរដ្ឋនិងសកម្មជនបកប្រឆាំងប៉ុន្តែការអនុវត្តនេះមិនត្រឹមត្រូវនឹងគ្រប់ជ្រុងជ្រោយដែលអាចឲ្យសហគមន៍អន្តរជាតិទទួលយកបានឡើយការអនុវត្តនឹងមិនមែនធ្វើតាមអំពើចិត្តទេគឺថាត្រូវតែមានយន្តការតឡាការឯករាជ្យឲ្យបានត្រឹមត្រូវបាទអាហ្នឹងទៅតែគោលការណ៍នីតិរដ្ឋហើយដូច្នេះយើងកុំយកនីតិរដ្ឋយកតែមាត្រាមួយយកមកសោតអាហ្នឹងវាពិបាកបាទព្រោះយើងយកមាត្រាមកសោតប្រហែលជាយើងអាចសោតដាក់គ្រប់តែមនុស្សហ្នឹងនៅពេលដែលយើងមានអំណាចយើងស្ដារសោតដាក់បកគោលកខទៅតាមចិត្តយើងទៅចាប់តាំងពីការផ្ទុះជំងឺ COVID-19 នៅដើមឆ្នាំ2020មកអាជ្ញាធររបបលោកហ៊ុនសែនមិនបានបន្ធូរដៃចំពោះការបង្ក្រាបលើសម្លេងរិះគន់និងសម្លេងប្រឆាំងនោះឡើយគិតត្រឹមចុងខែតុលាអាជ្ញាធរបានចាប់ខ្លួនពលរដ្ឋយ៉ាងហោចណាស់ជាង30នាក់ដាក់ពន្ធនាគារអ្នកដែលត្រូវបានអាជ្ញាធរចាប់ខ្លួនទាំងនោះរួមមានមន្ត្រីគណៈបក្សសង្គ្រោះជាតិសកម្មជនអ្នកនយោបាយព្រះសង្ឃនិងយុវជនដោយអាជ្ញាធរចោទប្រកាន់ពួកគេពីបទរួមគំនិតក្បត់ញុះញង់ឬប្រមាថថ្នាក់ដឹកនាំរដ្ឋាភិបាលជាដើមពួកគេភាកច្រើនកំពុងជាប់ឃុំបណ្ដោះអាសន្នរងចាំសវនាការស្របពេលមួយចំនួនទៀតត្រូវបានតុលាការកាត់ទោសរួចទៅហើយមន្ត្រីរដ្ឋាភិបាលរួមទាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងសុទ្ធតែអះអាងថាការចាប់ខ្លួនពលរដ្ឋនេះគឺជាការអនុវត្តច្បាប់ដើម្បីថែរក្សាសន្តិសុខនិងសណ្ដាប់ធ្នាប់សាធារណៈសមាជិកនឹងជាអ្នកណែនាំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលលោកកតាអូនបញ្ជាក់ថាអាជ្ញាធរមានមូលដ្ឋានគ្រប់គ្រាន់ក្នុងការចាប់ខ្លួនពលរដ្ឋដែលប្រើប្រាស់សិទ្ធិរបស់ខ្លួនដោយបំពានច្បាប់លោកស្នើឲ្យពលរដ្ឋពិនិត្យមើលច្បាប់ឲ្យបានច្បាស់លាស់មុននឹងធ្វើសកម្មភាពទាំងឡាយដែលអាចប្រឈមនឹងការចោទប្រកាន់ឬចាប់ខ្លួនមានបងប្អូនក្រុមឬក៏ពីរក្រុមដែលប្រើប្រាស់សិទ្ធិរបស់ខ្លួនមិនត្រឹមត្រូវតាមបំពេញវិញមិនត្រូវតាមច្បាប់ហើយគឺមានបញ្ហាផ្សេងផ្សេងដែលជាសេណារីយ៉ូនៃការរៀបចំឈុតឆាកនយោបាយឬមួយកម្រិតការគ្រប់គ្រងឬមានការញុះញង់ការជួលឲ្យធ្វើនោះបង្កអសន្តិសុខបង្កឲ្យមានភាពអាក្រក់ជាពលរដ្ឋបានទៅនឹងឯងដែលជារឿងមួយខុសច្បាប់ដែរអាជ្ញាធរមិនចិត្តត្រូវតែជារៀងមិនឲ្យមានហេតុការណ៍កើតឡើងប៉ះពាល់ដល់សន្តិសុខណាឬមួយក៏ផលប្រយោជន៍សាធារណៈឬផលប្រយោជន៍ជាតិទេផ្ទុយពីការបកស្រាយនេះអ្នកជំនាញផ្នែកសិទ្ធិមនុស្សលោកនីសុខាពិនិត្យឃើញថាអញ្ញាធរច្រើនតែវិនិច្ឆ័យទុកជាមុនហើយអនុវត្តវិធានការគៀបសង្កត់ឬបង្ក្រាបលើសិទ្ធិសេរីភាពពលរដ្ឋលោកថាសកម្មភាពមួយចំនួនរបស់ពលរដ្ឋគឺជាការអនុវត្តសិទ្ធិសេរីភាពស្របតាមច្បាប់ជាតិនិងអន្តរជាតិមិនមែនដោយការលើកឡើងរបស់រដ្ឋាភិបាលឡើយជាទូទៅអាជ្ញាធរគាត់ធ្វើបូរេវិនិច្ឆ័យមុនដែលចោទប្រកាន់ថាសកម្មភាពនេះគឺជាសកម្មភាពមួយដែលប៉ះពាល់ដល់សន្តិសុខសង្គមដល់សន្តិសុខជាតិក៏ប៉ុន្តែនេះវាគ្រាន់តែជាបូរេវិនិច្ឆ័យមួយដែលมันមានលក្ខណៈសមហេតុផលដូចយើងដឹងថាប្រជាពលរដ្ឋក្នុងការទៀមទាអ្នកខ្លះគាត់ទៀមទាមកក្រុម4 10 20នេះថាតើវាប៉ះពាល់ដល់សន្តិសុខជាតិកម្រិតប៉ុណ្ណាក្រុមប្រទេសប្រជាធិបតេយ្យនៅតែបន្តថ្កោលទោសរបបលោកហ៊ុនសែនចំពោះទង្វើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរជាប្រព័ន្ធចំណែកអ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិវិញបានចោទសួរនិងទាមទារឲ្យរបបនេះបង្ហាញភស្តុតាងរឿងមួយទាំងឡាយចំពោះការចាប់ខ្លួនពលរដ្ឋជាបន្តបន្ទាប់លើសពីការថ្កោលទោសទៀតនោះគឺអន្តរជាតិបានដាក់ទណ្ឌកម្មរបបក្រុងភ្នំពេញដើម្បីជាការឆ្លើយតបទៅនឹងទង្វើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅកម្ពុជាជាឧទាហរណ៍បានកាត់ផ្ដាច់ប្រព័ន្ធអនុគ្រោះ EBA ជំនៅកម្ពុជាដែលទីតាំងក្នុងអគ្គស្នងការដ្ឋាននគរបាលជាតិគឺក្រោយពេលមានអនុសារណៈយោគយល់គ្នារវាងអគ្គនាយកដ្ឋានអន្តោប្រវេសន៍កម្ពុជានិងការិយាល័យស៊ើបអង្កេតសហព័ន្ធដែលហៅថា FBI របស់សហរដ្ឋអាមេរិកលោកឲ្យដឹងថាសារៈសំខាន់នៃការបង្កើតការិយាល័យ Task Force នេះគឺដើម្បីជួយគ្នាទៅវិញទៅមកក្នុងការប្រឆាំងបទល្មើសដោយឈរលើការគោរពអធិបតេយ្យភាពគ្នាទៅវិញទៅមកជួយគ្នាទៅវិញទៅមកខាង FBI ក៏ជួយមកដល់នគរបាលជាតិកម្ពុជានគរបាលជាតិកម្ពុជាក៏ជួយដល់ FBI ដែរចង់ជួយថាយើងជួយដល់ FBI ក្នុងការស្វែងយល់ស៊ើបអង្កេតរបស់អក្រិតជាពិសេសពាក់ព័ន្ធជនជាតិអាមេរិកដែលប្រព្រឹត្តបទអក្រិតរត់គេចខ្លួនស្រុកខ្មែរដូច្នេះ FBI ក៏បានជួយដល់នគរបាលជាតិកម្ពុជាពាក់ព័ន្ធជាមួយនឹងការលើកកម្ពស់សមត្ថភាពពង្រឹងមុខជំនាញក្នុងការស្វែងយល់ស៊ើបអង្កេតរួមទាំងឧបករណ៍សម្ភារៈមួយចំនួនពាក់ព័ន្ធប្រមាណការអគ្គស្នងការនគរបាលជាតិលោកណេតសាវឿននិងអគ្គរដ្ឋទូតនិងឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាលោក Patrick Murphy បានប្រកាសដាក់ឲ្យដំណើរការការិយាល័យ Task Force ជាផ្លូវការកាលពីថ្ងៃទី27ខែតុលា
ការិយាល័យនេះមានតួនាទីក្នុងការពង្រឹងប្រសិទ្ធភាពកិច្ចសហការស៊ើបអង្កេតនិងបង្ក្រាបជនល្មើសសំខាន់ដូចជាបទភេរវកម្មការជួញដូរនិងការរត់ពន្ធមនុស្សទេសចរផ្លូវភេទនិងអំពើអនាចារកុមារការជួញដូរគ្រឿងញៀនខុសច្បាប់ការរត់ពន្ធអាវុធបទល្មើសសម្អាតប្រាក់បទល្មើសឧក្រិដ្ឋកម្មបច្ចេកទេសនិងការតាមចាប់ជនល្មើសដែលរត់គេចខ្លួនជាដើមប្រព័ន្ធឃោសនារបស់លោកហ៊ុនសែនចុះផ្សាយថាកូនប្រសារលោកហ៊ុនសែនដែលជាអគ្គស្នងការរងនគរបាលជាតិគឺលោកឌីវិជាជាអ្នកទទួលកិច្ចការក្នុងការដឹកនាំលើការងារនេះអាស៊ីសេរីមិនទាន់អាចសុំការថាអធិប្បាយបន្ថែមពីលោកឌីវិជាបាននៅឡើយទេនៅថ្ងៃទី31ខែតុលាដោយពេលហៅទូរស័ព្ទចូលតែត្រូវលោកចុចបិទនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតយល់ថាការដាក់សំណើការិយាល័យនេះយល់ថាការដំណើរការការិយាល័យនេះគឺជាផ្លូវការគឺជារឿងល្អដែលអាចជួយបច្ចេកទេសក្នុងការបណ្ដុះបណ្ដាលដល់នគរបាលកម្ពុជាឲ្យកាន់តែមានសមត្ថភាពថែមទៀតហើយភាគីទាំងពីរក៏មានកិច្ចសហការគ្នាកាន់តែខ្លាំងថែមទៀតផងលោកសង្កេតឃើញថាបណ្ដាប្រទេសជឿនលឿនមួយចំនួនក៏មានកិច្ចសហការបែបនេះដែរក្នុងការបង្ក្រាបបទល្មើសសំខាន់ៗឬឧក្រិដ្ឋកម្មឆ្លងដែនគឺការជួយគ្នាទៅវិញទៅមកទាក់ទងនឹងបច្ចេកទេសឬក៏ការសង្កេតទៅលើបទអង្កត់ធំៗទៅលើអង្កត់ចិនដែលពាក់ព័ន្ធមួយចំនួនដែលសហរដ្ឋអាមេរិកអាចនឹងធ្វើកិច្ចសហការជាមួយនឹងកម្ពុជាយើងហ្នឹងគឺជារឿងល្អហើយអ្នកនាំពាក្យស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាលោកឆាតរ៉ូដឺមៀធ្លាប់ប្រាប់អាស៊ីសេរីថាការបង្កើតក្រុមការងារពិសេសនេះក្នុងគោលបំណងដើម្បីប្រយុទ្ធប្រឆាំងឧក្រិដ្ឋកម្មលើកុមារការលាងលុយកខ្វក់និងឧក្រិដ្ឋកម្មឆ្លងដែនសប្តាហ៍នេះនគរបាលជាតិកម្ពុជាក៏អនុញ្ញាតឲ្យមានការិយាល័យសម្របសម្រួលកិច្ចសហប្រតិបត្តិការជាមួយភាគីអូស្ត្រាលីនិងចិនផងដែរនាទីកសិកម្មចលនានាងកញ្ញាប្រិមម្នាក់ស្ដាប់ជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកសហព័ន្ធស្រូវអង្ករកម្ពុជានិងអ្នកជំនាញកសិកម្មមួយចំនួនយល់ឃើញស្របគ្នាថាបញ្ហាទឹកចំនួនឆ្នាំនេះនឹងមិនប៉ះពាល់ដល់គម្រោងនាំចេញអង្ករឲ្យបាន1លានតោននៅឆ្នាំ2021ខាងមុខនោះទេក៏ប៉ុន្តែសមាគមកសិករនិងអ្នកជំនាញកសិកម្មនៅតែមានក្តីបារម្ភផ្សេងទៅវិញគឺបញ្ហាគុណភាពផលិតផលស្រូវអង្គរនៅកម្ពុជាដែលមិនអាចសម្រេចបានទៅតាមស្តង់ដារកំណត់ក្នុងការនាំចេញទៅទីផ្សារនៅសហគមន៍អឺរ៉ុបនិងអាមេរិកជាដើមនោះចាប់ពីរដ្ឋធានី Washington លោកសេចបណ្ឌិតរាយការណ៍ពុស្ដាជុំវិញរឿងនេះសហព័ន្ធស្រូវអង្គរកម្ពុជាបង្ហាញសុតិធិនិយមថាគម្រោងនាំចេញអង្គរទៅទីផ្សារអន្តរជាតិឲ្យបាន1លានតោននៅឆ្នាំ2021ខាងមុខនោះនៅតែអាចសម្រេចបានជោគជ័យតាមការគ្រោងទុកដដែលបើទោះបីកម្ពុជានៅឆ្នាំ2020នេះបានជួបគ្រោះថ្នាក់ទឹកចំនួនធ្ងន់ធ្ងរក៏ដោយអគ្គលេខាធិការសហព័ន្ធស្រូវអង្ករកម្ពុជាលោកលុនយេងប្រាប់អាស៊ីសេរីនៅថ្ងៃទី29តុលាថាមកទល់នឹងពេលនេះលោកពិនិត្យឃើញថាគ្រោះទឹកចំនួនបានប៉ះពាល់ដល់ដីស្រែចម្ការកសិករមួយផ្នែកក៏ប៉ុន្តែនៅមានតំបន់ដែលមានសក្តានុពលផលិតស្រូវច្រើនកន្លែងផ្សេងទៀតនៅមិនទាន់មានផលប៉ះពាល់នៅឡើយរីឯតំបន់ខ្លះទៀតរងការលិចលង់ដោយទឹកចំនួនដែរក៏ប៉ុន្តែអាចជួយសង្គ្រោះស្រោចស្រង់បានល្អមកវិញក្រោយពេលទឹកស្រកទៅវិញតែប៉ះពាល់ជាទៅនឹងអ្វីដែលតាមតាមដល់ស្រែហ្នឹងវាអ្វីដែលខុសប្រហែលជា 3% ទៀតហើយបើវាលិចទឹកហ្នឹងហើយចាប់ 10% អញ្ចឹងបើសិនតែក្រុមទៅដល់ផលិតកម្មវាអត់អីជាបញ្ហាចោលទៅលើថាសាច់មិនគ្រប់មិនខ្វះអីនោះទៅលើសកលហ្នឹងគឺអត់ជាបញ្ហាចោលទេហើយពពកផែនការដែលសហព័ន្ធយើងបានធ្វើការកន្លងមកនោះសម្រាប់ឆ្នាំ2020នេះយើងកំពុងថាបានប្រហែលជា70,000ណាគឺចន្លោះ70,000-80,000ហើយឆ្នាំក្រោយនោះយើងបានសម្រុបទៅដល់1លានតោនក្នុងមួយឆ្នាំរបាយការណ៍របស់គណៈកម្មការជាតិគ្រប់គ្រងគ្រោះមហន្តរាយបង្ហាញថាគ្រោះទឹកចំនួនបានបង្កផលប៉ះពាល់ដល់ប្រជាពលរដ្ឋជិត 150,000 គ្រួសារផលដំណាំរបស់ប្រជាពលរដ្ឋដូចជាស្រូវដំឡូងមីនិងដំណាំរួមផ្សំផ្សេងទៀតជាង 380,000 ហិកតាត្រូវលិចលង់ដោយគ្រោះទឹកជំនន់ទឹកភ្លៀងមន្ត្រីជាន់ខ្ពស់នៃគណបកប្រជាធិបតេយ្យមូលដ្ឋាននិងជាអ្នកជំនាញកសិកម្មលោកបណ្ឌិតយ៉ងសាងកូម៉ាមានប្រសាសន៍ឲ្យដឹងដែរថាក្រោយការចុះអង្កេតរបស់លោកក្នុងតំបន់មួយចំនួនក្នុងប្រទេសកម្ពុជាដែលមានទឹកលិចធ្ងន់ធ្ងរនោះលោកអាចសន្និដ្ឋានបានថាបញ្ហាទឹកជំនន់ឆ្នាំនេះ
និងមិនមានផលប៉ះពាល់ធំដុំដល់ការផលិតស្រូវឬអង្ករនាំចេញដែលរដ្ឋាភិបាលបានកំណត់ជាថ្មីគឺឲ្យបាន1លានតោននៅឆ្នាំ2021នោះទេក៏ប៉ុន្តែកម្ពុជាអាចប្រឈមនឹងបញ្ហាផ្សេងវិញគឺការផលិតដែលមានស្តង់ដារនាំចេញទៅទីផ្សារអន្តរជាតិនិងការប្រមូលទិញស្រូវពីកសិករមិនឈ្នះប្រទេសជិតខាងដូចជាវៀតណាមនិងថៃជាដើមលោកថានៅវៀតណាមក៏មានជួបគ្រោះទឹកចំនួនធ្ងន់ធ្ងរខ្លាំងណាស់ដែរហើយជាទម្លាប់វៀតណាមតែងតែចូលមកប្រជែងទិញស្រូវពីកសិករខ្មែរជារួមខ្ញុំយល់ឃើញថាការនាំអង្ករចេញវាមិនជាបញ្ហាទេក៏តែវាតកតងដដែលតកតងនឹងសមត្ថភាពយើងក្នុងការប្រកួតប្រជែងមួយវៀតណាមក្នុងការទិញស្រូវស្តុកអ្នកកែច្នៃនាំចេញចំណែកសមាគមកសិករនិងអ្នកជំនាញកសិកម្មនិងទីផ្សារក៏មើលឃើញដូចគ្នានេះដែរប្រធានសម្ព័ន្ធសមាគមបណ្ដាញកសិករកម្ពុជាហៅកាត់ថា CCFC លោកថេងសវឿនបានឲ្យដឹងដែរថាទឹកចំនួនឆ្នាំនេះជាចំនួនទឹកភ្លៀងរងផលប៉ះពាល់ដែលដុំតែប៉ុណ្ណោះប៉ុន្តែបើសិនជាទឹកចំនួនដោយទន្លេនោះទើបកត្តាកម្រាមកំហែងខ្ញុំលើកហេតុផលបែបនេះដូចជាខេត្តបាត់ដំបងខេត្តព្រៃវែងដែលជាចំណុចស្រូវនៃការផលិតស្រូវទៅតាមតំបន់ទំនាបកណ្ដាលដូចជាខេត្តកំពង់ធំឯជាដើមគឺនៅតែអាចផលិតស្រូវបានល្អប្រសើរហើយមួយវិញទៀតកត្តាទឹកចំនួននេះធ្វើឲ្យខេត្តតំបន់ខ្ពង់រាបមួយចំនួនផ្សេងៗទៀតដែលពីមុនដល់គឺដាំស្រូវមិនទទួលបានផលផ្លែផ្កាច្រើនប៉ុន្តែដោយសារតែកត្តាទឹកភ្លៀងធ្វើឲ្យមានទឹកគ្រប់គ្រាន់គាត់អាចដាំស្រូវនិងផលិតស្រូវនឹងបានភោគផលល្អប្រសើរជាងឆ្នាំមុនៗទៀតទៀតនេះតាមសេចក្តីរាយការណ៍ពីសហគមន៍កសិករនៅតំបន់ដែលខ្ញុំធ្វើការកន្លងមកតែទោះយ៉ាងណាលោកមិនសង្ឃឹមថាតម្លៃស្រូវរបស់កសិករដែលផលិតបាននឹងមិនអាចឡើងថ្លៃបានប្រមាណនោះឡើយហើយផលប្រយោជន៍ពីគម្រោងនាំអង្ករ1លានតោននោះនឹងបានប្រយោជន៍តែទៅលើក្រុមថៅកែរោងម៉ាស៊ីនកិនស្រូវក្រុមឈ្មួញកណ្ដាលនិងក្រុមហ៊ុនធំៗដែលរកស៊ីនាំស្រូវអង្ករចេញតែប៉ុណ្ណោះតែទៅនឹងបញ្ហានេះលោកសូមឲ្យរដ្ឋាភិបាលគិតគូរដោះស្រាយបញ្ហានេះដោយធ្វើយ៉ាងណាកុំឲ្យក្រុមឈ្មួញកេងប្រវ័ញ្ចលើកសិករខ្លាំងពេកដំណោះស្រាយទី1គឺយើងស្នើឲ្យទីផ្សារហើយពិសេសគឺទីផ្សារសម្រាប់សហគ្រាសរោងម៉ាស៊ីនកិនស្រូវត្រូវតែផ្ដល់នៅតម្លៃសមរម្យជូនដល់ប្រជាពលរដ្ឋទី2ស្នើឲ្យសហព័ន្ធស្រូវអង្ករត្រូវតែបង្ហាញឬក៏ផ្ដល់ព័ត៌មានអំពីទីផ្សារប្រចាំថ្ងៃដើម្បីឲ្យប្រជាពលរដ្ឋអាចលក់បានហើយមួយវិញទៀតប្រជាពលរដ្ឋត្រូវតែធ្វើការតាមដាននៅតម្លៃទីផ្សារអន្តរជាតិថាតើទីផ្សារទាំងអស់នោះត្រូវបានគេអាចធ្វើការកេងចំណេញតម្លៃរបស់ខ្លួននៃដំណាំស្រូវដែលពួកគាត់បានលក់ឬក៏យ៉ាងណាអគ្គលេខាធិការសហព័ន្ធស្រូវអង្ករកម្ពុជាលោកលុនយេងប្រាប់អាស៊ីសេរីថាតើតើនឹងបញ្ហានេះសហព័ន្ធស្រូវអង្ករកម្ពុជានឹងដាក់ចេញនូវគោលនយោបាយប្រមូលទិញស្រូវពីប្រជាពលរដ្ឋនៅឆ្នាំ2020នេះដែលជាឆ្នាំរងគ្រោះដោយទឹកជំនន់និងឆ្នាំ2021ខាងមុខលោកថាអ្វីដែលត្រូវធ្វើដំបូងគេនិងចំពោះមុខនោះគឺត្រូវសហការជាមួយនឹងធនធានគីអភិវឌ្ឍជនបទដើម្បីចុះទិញស្រូវឲ្យបានច្រើនជាអតិបរមាហើយក្នុងតម្លៃមួយសមរម្យដោយសូមឲ្យអ្នកពាក់ព័ន្ធជួយទិញយកពីកសិករដែលចង់លក់ទាំងអស់នៅផលស្រូវក្នុងតំបន់ដែលរងផលប៉ះពាល់ដោយទឹកជំនន់ទោះបីជាស្រូវទាំងនោះមានបញ្ហាធ្លាក់គុណភាពក៏ដោយព្រោះធម្មតាបើទិញបើស្រូវខូចគុណភាពអីរោងម៉ាស៊ីនគាត់មិនស្អីគាត់ទិញនឹងគាត់លើកទៅកិនគាត់ខាតគាត់អីប៉ុន្តែនេះយើងជួយជំរុញគាត់សិនថាឲ្យជួយគាត់ទៅដូចជួយគាត់ជួយទិញគាត់ដូចជួយគាត់ដែរមួយឯទី2តំបន់ដែលខូចខាតឥឡូវយើងកំពុងធ្វើការជាមួយក្រសួងកសិកម្មនឹងដើម្បីផ្ដល់ស្រូវពូជឲ្យគាត់ឡើងវិញអាប្រភេទស្រូវស្រាលហ្នឹងមានស្រូវសែនក្អូបឬក៏ស្រូវអាប្រភេទអង្ករបាយទុនអីហ្នឹងដើម្បីពីពូជស្រូវទាំងអស់ហ្នឹងពូជទាំងអស់ហ្នឹងវាជាប្រភេទខ្លីហើយវាមានទីផ្សារនាំចេញផងនេះគឺចំពោះមុខ2ដែលគោលធំធំតកតងនឹងលទ្ធផលនៃការនាំចេញស្រូវអង្ករនៅឆ្នាំ2020នេះវិញលោកលុនយេងបញ្ជាក់ថាគិតត្រឹមរយៈពេល9ខែក្នុងឆ្នាំ2020នេះកម្ពុជានាំចេញស្រូវបានជាង1លានតោនហើយដែលអាចស្មើនឹងចំនួនអង្ករចន្លោះពី55ទៅ60តោនហើយស្រូវទាំងនោះភាគច្រើនលោកថានាំចេញទៅទីផ្សារក្នុងប្រទេសវៀតណាមចំណែកអង្ករវិញគិតត្រឹមចុងខែតុលាកម្ពុជាសម្រេចនាំចេញបានប្រមាណ55ម៉ឺនតោនក្នុងនោះ 35% នាំចេញទៅទីផ្សារនៅប្រទេសចិននិងនាំទៅអឺរ៉ុបបាន 30% និងនាំចេញទៅបណ្ដាប្រទេសអាស៊ានបាន 30% និងនាំទៅអាមេរិកបាន 5%ចំពោះការនាំអង្ករចេញទៅទីផ្សារប្រទេសចិនលោកលុនយេងបានឲ្យដឹងថាទិន្នន័យដែលកត់ត្រាដោយសហព័ន្ធស្រូវអង្ករកម្ពុជាចាប់តាំងពីឆ្នាំ2014រហូតដល់ត្រឹម9ខែក្នុងឆ្នាំ2020នេះការនាំអង្ករចេញរបស់កម្ពុជាទៅកាន់ចិនមានចំនួន7លានតោនហើយតាមរយៈការចុះអនុស្សរណៈយោគយល់គ្នាកម្ពុជាចិនកន្លងមក
កម្ពុជាធ្លាប់បរាជ័យម្ដងរួចមកហើយលើគោលនយោបាយនាំអង្គរចេញឲ្យបាន1លានតោនកាលពីឆ្នាំ2015តែទោះយ៉ាងនេះក្តីសហព័ន្ធស្រូវអង្ករកម្ពុជាបញ្ជាក់ចំហថាគោលដៅនាំអង្គរចេញ1លានតោននៅឆ្នាំ2020ខាងមុខនេះនឹងមិនបរាជ័យទៀតទេដោយកម្ពុជាធ្លាប់បានដកបទពិសោធន៍ចាស់និងពឹងផ្អែកលើទីផ្សារធំៗដូចជាប្រទេសចិនអឺរ៉ុបអូស្ត្រាលីនិងបណ្ដាប្រទេសអាស៊ានជាដើមខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនព្រៃមនស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីនៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងកញ្ញា